ខខ្លួនជនសង្ស័យពីអ្នកបងប្អូននៅក្នុងករណីគប់រយន្តរបស់គេកម្លាំង PM ខេត្តកំពង់ស្ពឺបានធ្វើការខខខ្លួនជនសង្ស័យពីអ្នកបងប្អូនកាលពីវេលាម៉ោង 8:10 នាទីយប់ថ្ងៃទី19ខែមករាឆ្នាំ2015តាមពាក្យបណ្ដឹងរបស់ឈ្មោះជាគឹមហានភេទប្រុសអាយុ30ឆ្នាំរស់នៅក្នុងភូមិទី6ឃុំត្រែងត្រយ៉ឹងស្រុកព្រំស្រួយខេត្តកំពង់ស្ពឺជនសង្ស័យដែលត្រូវបានខខខ្លួនទី1មានឈ្មោះហៀងដារ៉ាភេទប្រុសអាយុ31ឆ្នាំទី2ឈ្មោះហៀងសៃហាភេទប្រុសអាយុ33ឆ្នាំអ្នកទាំងពីររស់នៅក្នុងភូមិទី6ឃុំត្រែងត្រយ៉ឹងស្រុកព្រំស្រួយខេត្តកំពង់ស្ពឺសមាជិកបានឲ្យដឹងថាជនសង្ស័យទាំងពីរនាក់បងប្អូនចាប់ចោលពីបទវាយនឹងយកដុំថ្មគប់កញ្ចក់រថយន្តរបស់ឈ្មោះជាគឹមហានដែលវាយម្ចាស់បណ្ដាលឲ្យរងរបួសធ្ងន់កំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យក្រោយការខកខ្លួនជនសង្ស័យទី2នាក់កំពុងសម្ាត់កិច្ចបានឃុំខ្លួននៅបញ្ជាការដ្ឋានបាទបញ្ជាការកងរាជអាវុធខេត្តកំពង់ស្ពឺនឹងកសាងស្រមរឿងបញ្ជូនទៅកាន់តុលាការដើម្បីចាត់ការបន្តតាមនីតិវិធីច្បាប់បាទអញ្ចឹងសម្រាប់មូលហេតុបាត់ប្រកបបណ្ដាលថាមកពីអ្វីគឺអត់ដឹងទេបាទគ្រាន់តែដឹងថាវាយម្ចាស់រថយន្តហើយបាទយកដុំថ្មទៅវាយបំផៃកញ្ចក់គេទៀតបាទបាទវាយម្ចាស់មិនតាន់អស់ចិត្តហើយទៅវាយវាយរបស់របរទ្រព្យសម្បត្តិគេទៀតបាទអញ្ចឹងពីករណីបាទបាទលោកសេនានេះយើងដឹងថាមូលហេតុអីណាចង្ការជីទៅប្រហុយដីដាក់គាត់មិនដឹងអីក៏មិនដឹងណាបាទបាទតែសម្រាប់គេហៅថាមនុស្សណាលោកធារាដែលគេថាមិនចេះបើកអារម្មណ៍មិនចេះធ្វើឲ្យខ្លួនឯងនឹងមានតម្លៃណាបាទគឺគាត់ឃើញអីទៅភ្នែកគាត់ទៀតបាទណាបាទតែគាត់ឃើញគេរៀងខុសឆ្គងឃើញគេអីដែលមិនពេញចិត្តគាត់គឺគាត់ចាប់ផ្ដើមប្រតិកម្មបាទប្រតិកម្មរបស់គាត់ហ្នឹងមិនមែនប្រតិកម្មតែការគិតទេណាប្រតិកម្មទាំងកាយវិការទៀតបាទបាទដូចជាករណីនេះអញ្ចឹងបាទអញ្ចឹងមូលហេតុដែលចង់ដឹងច្បាស់តាំងតែខាងជនរងគ្រោះគាត់សម្រាប់ព្យាបាលហើយគាត់មានន័យថារឿងធូរស្រាលជាងហ្នឹងណាអាចដឹងមូលហេតុអីហ្នឹងព្រោះថារឿងអីក៏ដោយតែងតែមានហេតុនិងមានផលបាទបាទតើហេតុកើតហើយបានផលទទួលមកវិញបាទបាទហើយតែទទួលបានសម្រាប់ជនរងគ្រោះគឺមានរបួសតែសម្រាប់អ្នកបង្កគឺផលដែលទទួលបានគឺជាប់ទ្រង់បាទបាទបាទអញ្ចឹងអរគុណបាទបងប្អូនមកទស្សនាហើយក៏សូមអនុញ្ញាតសម្រាប់លោកវិសិនបាទបុរជប់នេះនៅវគ្គបន្តជាបន្តទៀតបាទ